ខ្ញុំកណ្ដាលសមាភិបនឹងចង់លើកយកប្រធានបទមួយទាក់ទងនឹងបញ្ហានៅក្នុងជីវិតហើយនឹងដំណោះស្រាយយើងសាកល្បងពិចារណាទាំងអស់គ្នាដោយសារមករយៈពេលនៅជំបិននេះខ្ញុំកណ្ដាលសមាភិបឃើញពុទ្ធបរិស័ទទាំងក្មេងទាំងចាស់មកវត្តហើយក៏មកឆ្លៀតមកជួបក្នុងកណ្ដាលសមាភិបនឹងអ្នកខ្លះទៅក៏បានធូរស្បើយពីការលំបាកបញ្ហាក្នុងជីវិតអ្នកខ្លះទៅក៏នៅពិបាកហើយបើនៅក្នុង Facebook វិញ page ហ្នឹងក៏ទទួលយករឿងរ៉ាវក្នុងបញ្ហាជីវិតរបស់ម្នាក់ម្នាក់ហ្នឹងច្រើនណាស់ហើយខ្ញុំក៏ណាស់ថ្មភាពឆ្លើយមិនអស់ទេសូមអធិស្ឋានអភ័យទោសផងច្រើនពេកអញ្ចឹងថ្ងៃហ្នឹងខ្ញុំក៏ថានឹងលើកយកជារួមតែធម្មតាជីវិតរបស់យើងម្នាក់ម្នាក់វាសិតតែមានរឿងមានបញ្ហារៀងរៀងខ្លួនជីវិតជាប្រសងក្តីជាអ្នកគ្រប់គ្រងផ្ទះក្តីនៅមិនទាន់មានគ្រួសារក្តីមានគ្រួសារហើយក្តីថាអ្នកក្រទៅពិបាកខ្ញុំគិតថាភាពនឹងធ្លាប់ទទួល message ពីអ្នកមានអ្នកមានមុខមាត់អ្នកមានទ្រព្យសម្បត្តិហ្នឹងក៏នៅតែមានទុកច្រើនទៅដែរពិបាកដោះស្រាយបញ្ហាខ្លះក៏បញ្ហាកូនបញ្ហាខ្លះក៏បញ្ហាគ្រួសារបញ្ហាខ្លះក៏បញ្ហាមុខរបររកស៊ីវល់វល់បញ្ហាហ្នឹងច្រើនមែនតើហើយរឿងផ្សេងផ្សេងគ្នាមិនដូចគ្នាទេជីវិតម្នាក់ម្នាក់ហ្នឹងហើយអ្នកខ្លះដល់ពិបាកពេកទៅគោសង្ឃថាលែងចង់រស់ទៅទៀតសម្រាប់ចិត្តម្ដងម្ដងអាហ្នឹងវាធ្លាក់ចូលក្នុងវិបត្តិផ្លូវចិត្តធ្ងន់ធ្ងរហើយដល់តែយើងរៀនឲ្យហើយហើយមិនថាតាមនុស្សវ័យកដាលមនុស្សចាស់ទេដែលមានទុក្ខសុបិក្មេងក៏មានទុក្ខដែរខ្ញុំកណាមកភាពជួបឲ្យបើគ្រូពេទ្យចិត្តសាស្ត្រនៅផ្នែកនៅពេទ្យរុស្ស៊ីហ្នឹងក៏គាត់បានប្រាប់ដែរថាភាកច្រើនសម័យសពថ្ងៃនេះអ្នកដែលមានវិបត្តិផ្លូវចិត្តច្រើនជាងគេយុវជនមូលហេតុមួយដោយសារគេមិនទាន់មានបទពិសោធន៍នឹងទទួលរឿងរ៉ាវក្នុងជីវិតនឹងពេលខ្លះគាត់នៅប្រឡងធ្លាក់យើងមើលអ្នកខ្លះទៅក៏សម្លាប់ខ្លួនពេលខ្លះសុំរបស់ម៉ែម្បានដូចចិត្តក៏បញ្ចប់ជីវិតទៅពេលខ្លះគាត់ថាទាស់ចិត្តគ្នាបន្តិចកាប់គ្នាយកបដោយទៅអានោះវាបង្ហាញថាស្ថានភាពផ្លូវចិត្តនឹងធ្ងន់ធ្ងរសម្រាប់យុវជនហ្នឹងប៉ុន្តែយើងដឹងថាក្មេងវាអញ្ចឹងហើយវាឈាមរាវអញ្ចឹងហើយវាត្រូវដែរប៉ុន្តែវាគ្រោះថ្នាក់ណាស់អញ្ចឹងវាតលាយើងអប់រំតាំងពីទូចមកការអប់រំចិត្តហ្នឹងមិនមែនតលែមានវិបត្តិហើយបានមករកលោកឬក៏មករកពេទ្យឲ្យជួយទេមិនអញ្ចឹងទេវាមានទំនៀមទម្លាប់ខ្ញុំកណ្ដាស់មកពេលនឹកឃើញកាលពីយើងនៅទូចទូចយាយតាឬក៏ម៉ែអើនឹងទម្លាប់ដាក់បាតលោក
ជំរាបសួរសំពះចេះគួរសមទៅរៀនជំរាបលាម៉ាក់ប៉ាមកវិញជំរាបលាអ្នកគ្រូមកដល់ផ្ទះជំរាបសួរកាប៊ីណេតទូចនឹងហាត់ពុតលោកដំយ៉ាងបានល្អប៉ុន្តែដល់ឡើងទៅដល់ High School ចាប់ផ្ដើមបាត់អាការហាត់ពុតលោកដំទន់ភ្លន់វាជ្រុះបាត់ទៅណាទៅមកកណាត់ចឹងទៅហើយដល់ពេលចឹងវាដាច់រយៈដល់ដាច់រយៈវាអត់បានហាត់ពុតលោកដំចិត្តគំនិតនឹងឲ្យទន់ភ្លន់ឲ្យល្អកាប៊ីណេតទូចចេះសុំលុយម៉ែឲ្យអ្នកសុំទានអីចឹងទៅវាដាច់ត្រង់ណាមួយទៅវាអត់តអានិស័យល្អហ្នឹងដល់អញ្ចឹងវាអាចមានបញ្ហាអញ្ចឹងបានខ្ញុំគិតថាបានអានអត្ថបទតកតងនឹងឪពុកម្ដាយដែលអាចដឹកនាំឲ្យកូនជោគជ័យក្នុងជីវិតបានហ្នឹងតលឪពុកម្ដាយហ្នឹងបង្ហាត់កូនឲ្យចេះទទួលខុសត្រូវតាំងពីទូចមកគុំតម្រឹះកូនពេកគេឲ្យតាំងពីបើវាស្លៀកខោទឹកនោមវាស្រាប់ចោលត្រូវប្រាប់ឲ្យវាចេះយកទៅដាក់ក្នុងធុងសំរាមស្បែកជើងដោះហើយត្រូវយកទៅដាក់កន្លែងធ្នើស្បែកជើងទូចនឹងវាមិនទាន់យល់ដឹងអីប៉ុន្តែឲ្យវាចេះទទួលខុសត្រូវបលឹមឡើងឲ្យវាចេះបោសសម្អាតអីកន្លែងណារៀបចំទម្លាប់វាអាហ្នឹងក្បួនវិទ្យាសាស្ត្រគេប្រាប់ឲ្យអាហ្នឹងវាត្រឹមត្រូវនឹងពុទ្ធសាសនាដែរថាហាមកូនមិនឲ្យធ្វើអាក្រក់ហើយដឹកនាំកូនឲ្យធ្វើអំពើល្អហ្នឹងក្នុងពុទ្ធសាសនាហ្នឹងនិយាយជារួមអញ្ចឹងហើយក្បួនវិទ្យាសាស្ត្រគេប្រាប់ថាឲ្យម៉ែឪហ្នឹងទម្លាប់ឲ្យកូនហ្នឹងចេះទំនាក់ទំនងល្អជាមួយមនុស្សនៅក្នុងសង្គមនឹងចិត្តខាងក្បែរជួយទុក្ខធរៈហុចនេះហុចនោះកុំឲ្យវាកំណាញ់កុំឲ្យវាគិតតែខ្លួនឯងហើយតលម៉ែឪនឹងអត់មានបញ្ហាស្មុគស្មាញផងនៅក្នុងក្បួននឹងគេប្រាប់ដែរថាបើម៉ែឪនឹងមាន stress ច្រើនស្មុគស្មាញផ្លូវចិត្តល្អឬតំច្រើនក៏វាប៉ះពាល់ស្ទេអារម្មណ៍របស់កូននឹងដែរអានេះជារឿងមួយខ្ញុំកណាជួបលោកមួយលោកគ្រូប៉ែតលោកគ្រូប៉ែតគាត់ប្រាប់ដែរថាបញ្ញាស្មារតីរបស់មនុស្សនឹងភាពរឹងមាំរបស់ចិត្តនឹងរបស់មនុស្សនឹងវាអាស្រ័យទៅលើស្ថានភាពក្រុមគ្រួសារដែរបើក្រុមគ្រួសារម៉ែឪនឹងជាអ្នកដែលមានការពិចារណានិយាយត្រឹមត្រូវមិនឆ្លោះមិនទាស់មិនតែងមិនមួម៉ៅមិនស្មុគស្មាញមិនល្អលទាំតិចកូននឹងក៏មានស្ថានភាពចិត្តគំនិតនឹងក៏រឹងប៉ឹងប៉ុន្តែបើសិនជាគ្រួសារនឹងក៏លំងតម៉ាំងជេរបន្តិចល្អទាំច្រើនក៏វាប៉ះពាល់ស្ទេអារម្មណ៍របស់កូនចៅនឹងដែរយើងនោះក៏វាប៉ះយើងល្អទៅក៏វាប៉ះដល់កូនចៅនឹងបើលើខ្ញុំក្រាបថាភាពចូលទាញត្រឡប់មករឿងណាបញ្ហាក្នុងជីវិតនឹងវាមានច្រើនច្រើនមែនតើតាំងពីបើយើងនិយាយពីបញ្ហាផ្លូវកាយយើងចាំបាច់ត្រូវតែដោះស្រាយតាមរឿងផ្លូវកាយឧទាហរណ៍ថាយើងត្រូវការលុយចាយយើងត្រូវការផ្ទះនៅយើងត្រូវការលុយសម្រាប់ព្យាបាលជំងឺអាហ្នឹងតម្រូវការមូលដ្ឋាននឹងចាំបាច់ត្រូវតែមានសម្បីព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គសម្ដែងអំពី
បច្ច័យ4សម្រាប់រស់របស់ព្រះសង្ឃលុយកាក់បើភាសាក្នុងពុទ្ធសាសនាហៅថាអដ្ឋិសុខមានន័យថាសេចក្តីសុខព្រោះមានទ្រព្យសម្បត្តិហ្នឹងហើយភោគសុខសេចក្តីសុខកើតពីការចេះប្រើប្រាស់ទ្រព្យសម្បត្តិហ្នឹងឲ្យបានត្រឹមត្រូវមិនយកទៅលេងល្បែងពលាវាសាយទេប្រើប្រាស់ចាំគ្រួសារបងប្អូនម៉ែឪឈឺជាអីចឹងអាហ្នឹងជាសេចក្តីទុកមួយដែលយើងត្រូវដោះស្រាយបើអត់មុខលបអត់លុយចាយក៏ពិបាករកសេចក្តីសុខដែរខ្ចីបុលគេទៅគុំវិជ្ជពៈវៈវិនមូម៉ៅក្តៅក្រហាយរត់បន្តិចទៅកើតវិជើងទៅត្បូងកុហកវិលវល់អញ្ចឹងទៅអាហ្នឹងអាចឹងយើងត្រូវប្រកបមុខរបរណាមួយឲ្យវាពិតប្រកបឲ្យវាប្រកបជាមានប្រាក់ចំណូលមានចំណេះចំណាញច្បាស់លាស់សម្រាប់ចាំជីវិតជាដំណាក់កាលដំបូងនៃការសាងសេចក្តីសុខហ្នឹងប៉ុន្តែមានទ្រព្យសម្បត្តិប៉ុណ្ណឹងមានកិត្តិយសគេឈ្មោះមានមុខមានមាត់ហ្នឹងវាមិនទាន់ប្រកបជាថាមានសេចក្តីសុខ 100% ទេខ្ញុំក៏ធ្លាប់ជួបច្រើនហើយមានលុយក៏ច្រើនមានកិត្តិយសគេឈ្មោះឋានៈបុណ្យស័ក្តិហ្នឹងក៏ធំទូឯកកនអាមេរិកាំងមួយនោះល្បីនៅហូលីវូដប៉ុន្តែគាត់ព្រោះរកសេចក្តីសុខក្នុងផ្លូវចិត្តហ្នឹងមិនបានគាត់ប្រាប់ fan របស់គាត់ចុះសើខ្វះលុយចាយថាមិនខ្វះទេប៉ុន្តែវាដូចជាវាមិនសប្បាយចឹងហ្មងអញ្ចឹងវាតលថាយើងមានទ្រព្យសម្បត្តិសម្រាប់ចិញ្ចឹមជីវិតយើងថែរក្សាសុខភាពឲ្យបានល្អហូបអាហារនឹងប្រយ័ត្នប្រយែងយើងឯកសិក្សាហាត់ប្រាណនឹងហើយវាតលយើងថែរក្សាសុខភាពផ្លូវចិត្តរកចំណីអាហារផ្លូវចិត្តនឹងមកឲ្យដាក់ចិញ្ចឹមចិត្តនឹងជាប្រចាំគំអោយើងប្រមូលចំណីអាហារមិនល្អមួយបើក្តៅក្រហាយច្រើនទៅចិត្តក៏វាក្តៅក្រហាយដែរដោយតកាយចឹងដែរឧទាហរណ៍ថាយើងដើរកាត់ភ្លៀងដំបូងចឹងវាផ្ដាសាយយើងហូបអាហារមានជាតិគីមីទៅក៏វាពុលវាឆាប់ងាប់ចឹងទៅចិត្តហ្នឹងក៏យើងត្រូវប្រយ័ត្នប្រយែងដែរកុំសើប្រមូលរឿងក្តៅក្រហាយមួម៉ៅរឿងគេជេរបន្តិចផ្ដាសាចាក់ចុចអេកអូចរឿងអារឿងអត់ប្រយោជន៍របស់គេនឹងក៏ចេះតែចង់ដឹងវាមាននឹងវាដល់ណាហើយអានឹងវាដល់ណាហើយហើយយើងចេះតែតាមដានរឿងគេច្រើនពេកខ្ញុំក៏ដាក់មកពេលនិយាយនេះមិនមែនថាមិនឲ្យតាមដានព័ត៌មានអីទេតាមដានស្ថានភាពអីក៏ដឹងចឹងទៅប៉ុន្តែយើងកុំភ្លេចតាមដានគេកុំភ្លេចតាមដានខ្លួនឯងណាវាមូម៉ៅវាក្តៅក្រហាយយើងវាដុតវាឆេះវារូលវាកហល់កហាយរាល់ថ្ងៃណាអានឹងយើងប្រយ័ត្នប្រយែងរឿងនឹងផងហើយយើងតាមដានគេកុំភ្លេចតាមដានខ្លួនឯងវាតិចតិចទៅខឹងតិចតិចទៅច្នៃតិចតិចទៅខ្វល់ខ្វាយភ័យព្រួយបារម្ភតុកស៊ិចពិបាកចិត្តស្មុគស្មាញគិតពីនេះពីនោះអានឹងយើងកាត់ទុកហើយយើងប្រមូលសម្រាមប្រមូលមេរោគចូលក្នុងចិត្តរបស់យើងហើយយើងវាមានមេរោគវាមានពីរវាមានអាមេរោគនាំចូលពីក្រៅអា
រឿងមួម៉ៅក្តៅក្រហាយស្មុគស្មាញពីក្រៅមកហ្នឹងអាហ្នឹងឧទាហរណ៍បើយើងទៅនៅក្បែរអ្នកណាដែលជួចចិត្តអូយនោមរឿងក្តៅក្រហាយចាក់ចុចអេកអូចហ្នឹងយើងក្តៅក្រហាយជាមួយគេដែរតើអើបើយើងនៅជាមួយនឹងអ្នកផឹកគាត់ឆ្លងផឹកពីគេមកអញ្ចឹងទៅដែរអាហ្នឹងវាអញ្ចឹងនៅយើងយកស្លឹកឈូកស្លឹកជេកទៅខ្ចប់ហុកទៅវាធំគាត់ប្រហុកដែរអញ្ចឹងបើតោះថាយើងនៅជាមួយអ្នកណាដែលថាមានទឹកចិត្តល្អមានស្មារតីមានសន្តានចិត្តរឹងមាំមានការអប់រំខ្លួនបានប្រសើរជាងយើងហើយយើងរៀនកូពីរៀនចម្លងរៀនសួររៀនសុំយោបល់ហើយអានអត្ថបទណាក៏វាជួយសតិស្មារតីចឹងទៅមើលវីដេអូមើលអីហ្នឹងមើលរឿងណាដែលវាអាចជួយដល់ការអប់រំចិត្តរបស់យើងចឹងទៅហើយរៀនតែរៀនអត់ធន់ខ្លះបានជីវិតហ្នឹងវាមិនមែនបានអីដូចចិត្តគ្រប់រឿងទេឧទាហរណ៍ទៅយើងប្រើគេចឹងខ្ញុំគណនាភាពធ្លាប់ជួបអ្នកមានកម្មកអីចឹងហើយដល់ប្រើវាមិនបានដូចចិត្តទៅព្រោះមុំមើក្តៅក៏ហាយតបប្រមល់វាផ្សឹងថាស្រែកជេរស្រែកចោចឹងទៅអត់ថាយើងចង់ចេះហើយវាមិនបានដូចចង់ហ្នឹងហើយអញ្ចឹងវាមួម៉ៅក្តៅក្រហាយខ្លួនយើងផងវាជេរបន្តិចខ្លះទៅវាក្តៅគេអន់ចិត្តចឹងទៅចុះវាតោះយើងមានខន្តីនៅនឹងផងប៉ុន្តែមានបញ្ញាមួយទៀតដែលអមណាយើងគិតថាជារឿងរាវឬក៏អវ័យអវ័យហ្នឹងវាមិនមែនចេះតែបានដូចចិត្តរបស់យើងឯងវាមានពេលខ្លះបានវាមានពេលខ្លះមិនបានដូចចិត្តចឹងរៀនតែជីវិតរៀនយល់ដឹងថាជីវិតហ្នឹងវាអញ្ចឹងវាមានល្អមានអាក្រក់វាមានគប់ចិត្តវាមានទាស់ចិត្តវាមានពេលខ្លះគេទសើរវាមានពេលខ្លះគេនន្ទាវាមានពេលខ្លះរស់ស៊ីចំណាញ់វាមានពេលខ្លះរស់ស៊ីខាតឲ្យប្រឹងប្រែងទៅទៀតតើជាពិសេសអ្នករស់ស៊ីទទួលទានហ្នឹងក៏ធ្លាប់តវ៉ាដែរថាហេកណាអ្នករស៊ីបើមិនឲ្យកណាចង់មានចង់បានធ្វើម៉េចតើទេចង់មានចង់បានក៏ចង់ចោះប្រឹងទៅឧទាហរណ៍ថាកំណត់គោលដៅធ្វើឲ្យបាន1000ប៉ុន្តែវាបានតែ800ក៏យើងសប្បាយចិត្តនឹង800នឹងទៅកុំឲ្យដេកកុហល់កុហាយថាម៉េចក៏វាមិនបាន1000អញក្តៅកុហាយណាស់ម៉េចក៏បាត់200ទៅណាអា1000ក៏អត់អា800ដែលបានហ្នឹងយើងក៏មិនបានសប្បាយជាមួយអញ្ចឹងប្រឹងរកទៅរកបានកំណត់បាន1000មិនបាន800ក៏សប្បាយអើធ្វើម៉េចយើងប្រឹងអស់លទ្ធភាពវាបាន800ចាំលើកក្រោយប្រឹងឲ្យបាន1000ណាបើបាន1000ក៏សប្បាយចិត្តអញ្ចឹងទៅហើយវាថាចង់បាន1200ទៀតក៏កំណត់អញ្ចឹងទៅប៉ុន្តែកុំឲ្យវាលក់ខ្លួនទាំងស្រុងទៅនឹងអ្វីដែលវាអត់តាន់មាននឹងពេកយើងរៀនសណ្ដោសក្នុងធម៌ហ្នឹងសណ្ដោសហ្នឹងមិនមែនបានន័យថាមិនបាច់រស៊ីមិនបាច់រដូចថាដេកផ្កាពោះនៅផ្ទះ100មិនមែនទេសណ្ដោសយើងមានប្រមាណយើងសប្បាយចិត្តនឹងសមត្ថភាពដែលយើងធ្វើបានប៉ុណ្ណឹងទៅអាហ្នឹងវារឿងធូរតិចចាអើអ្នកខ្លះទៅទីផ្សារហ្នឹងវាត្រូវ compete គ្នាណាស់វាត្រូវប្រជែងប្រកួតគ្នាណាស់អានឹងវាត្រឹមត្រូវហើយរស់ស៊ីមុខលវហ្នឹងអឺយើងប្រឹងតប្រឹង
បង្កើនគុណភាពផលិតផលសេវាកម្មរបស់យើងឲ្យបានល្អប្រសើរព្រោះគុំទៅមួម៉ៅក្តៅក្រហាយនឹងអ្នកដតីនឹងខ្លាំងពេកយើងរៀនសូត្រពីគេទៅហើយយើងប្រឹងអភិវឌ្ឍខ្លួនឯងឲ្យប្រសើរជាងមុនទៅហើយគុំឲ្យក្តៅក្រហាយតែក្តៅក្រហាយនោះវាពិបាកទៅយើងនឹងឯងចឹងខ្ញុំក៏ថាទីគាត់ណាទីត្រឡប់មកវិញថាយើងរៀនកាត់លះខ្លះពីព្រោះអាចិតនឹងតែយើងប្រមូលអាសភាពមួម៉ៅក្តៅក្រហាយនឹងមកច្រើនពេកអានឹងសិតតក្រមបពពួកបិសាចវានៅក្នុងផ្ទះចិត្តយើងហើយវាធ្វើឲ្យយើងវេទនាបាត់ហើយខ្មោចនៅក្នុងផ្ទះវាលងយើងវាប្រឡាចយើងអាខ្មោចខ្លះខ្មោចអតីតកាលស្ដាយរឿងដែលហួសកាហើទៅហើយមិនគួរនិយាយអញ្ចឹងសោះមិនគួរធ្វើអញ្ចឹងសោះមិនគួរបើក business នឹងសោះមិនគួរឲ្យវាខ្ចីលុយសោះមិនគួរឆ្លាញ់អតពេនឹងសោះវាមិនគួរស្អីស្អីសពគ្រប់ទាំងអស់តាមពិតរឿងនោះវាហួសទៅហើយហើយដេកស្ដាយក្រោយអញ្ចឹងវាដុតខ្លួនឯងរហូតមកនឹកពេលណាក្តៅពេលនឹងនឹកពេលណាក្តៅពេលនឹងអានឹងវាបើមិនបានយើងជួយចាត់ដុតខ្លួនឯងម៉េះបើរឿងវាហួសទៅហើយប្រឡែងវាទៅបើនៅក្នុងធម៌លោកហៅថាឲ្យកុំឲ្យវាមានកុកកច្ចៈកុកកច្ចៈហ្នឹងបាននេះថាស្ដាយក្រោយបដិសារីហ្នឹងខ្ញុំវាតើថាយើងកាត់ទៅបើយើងនិយាយខ្ញុំកណ្ដាលថាទៅទៅលើកឧទាហរណ៍ដូចយើងសែងខ្មោចយកទៅកប់ហើយកុំសូវគាស់យកមកហាត់វាក្តៅក្រហាយវាស្អុយណាអីរៀនសម្រាលខ្លួនរៀនដោះលែងខ្លួនមកកុំដាក់គុកច្រវាក់ខ្លួនឯងក្នុងអតីតកាលហ្នឹងដែលយើងដាក់គុកនៅនឹងយើងទៅមុខមិនរួចទេហើយផឹងប្រែងក្នុងបច្ចុប្បន្នមានអីផឹងធ្វើបំពេញកិច្ចការងារឲ្យហើយឲ្យពេញដៃពេញជើងឲ្យអស់ពីសមត្ថភាពយើងទៅបើថាទោះជាថាវាបាត់វាបងអីអស់លីងពីថ្ងៃមុនពីម្សិលមិញពីអតីតមកនោះវាខូចវាខាតវាបាត់វាបងវាអស់លីងហើយក៏យើងវាមិនទាន់ងាប់ដែរយើងនៅរស់ដែរហើយយើងនៅមានថ្ងៃនេះហើយថ្ងៃស្អែករស់បន្តហើយកុំសូវយកពាក្យសម្ដីឌឺដងប្រឈឺចាត់គេមកបង្អាក់ដំណើរជីវិតរបស់យើងអីរឿងណាជីវិតគេពាក្យគេបើថាល្អយើងយកមកបើថាវានំឲ្យមួម៉ៅក្តៅក្រហាយបន្តិចបង្អាក់យើងទេឲ្យវាហោះរសាត់រសាយតាមខ្យល់បាត់ទៅអាហ្នឹងយើងវាមិនសូវពិបាកចិត្តដែរហើយបើយើងយកពាក្យសម្ដីឌឺដងគេមកដេកខាត់ទុកហ្នឹងវាអត់មានចំណេញទេវាបានក្តៅក្រហាយថែមហ្នឹងណាហើយផឹងឲ្យអស់ពីលទ្ធភាពថ្ងៃហ្នឹងហើយថ្ងៃស្អែកយើងសង្ឃឹមថាបានល្អយើងមានកំណត់គោលដៅយើងប៉ុន្តែបើឧទាហរណ៍ថាវាមិនបានល្អដូចចិត្តយើងក៏យើងវាមិនដឹងទៅយំយែកស្រែកទួញមិនមានពីណាដឹងឬថ្ងៃស្អែកចឹងមួយម៉ោងទៀតគឺយើងមិនដឹងថាយើងមានរឿងអីកើតឡើងផងយើងអាចស្មានបានប៉ុន្តែមិនអាចដឹងពិតប្រាកដទេអញ្ចឹងតោះលើយើងរៀបចំស្មារតីហ្នឹងឲ្យរឹងប៉ឹងតិចថាយើងប្រឹងធ្វើប្រឹងឲ្យអស់ពីលទ្ធភាពពីសមត្ថភាពថ្ងៃហ្នឹងថ្ងៃស្អែកមានរឿងអីកើតឡើងយើងប្រឈមមុខហ៊ាន
ហ៊ានជីវិតហ្នឹងវាអញ្ចឹងវាមានរឿងល្អវាមានរឿងមិនល្អហើយបើមានរឿងល្អគេសរសើរឡើងយុះឡើងស័កហើយស៊ីចំណេញហ្នឹងក៏កុំឲ្យជួកុំឲ្យគក់អន្ទ្រូងកុំឲ្យមានមោទនភាពកុំឲ្យក្អេងក្អាងមានតែអញអញប្រកែជាងគេក៏កុំណាស់ហើយវាល្មមសបាយចិត្តគេសរសើរហ្នឹងក៏អរគុណគេទៅបរោស៊ីបានហ្នឹងក៏អឺហ្នឹងហើយយើងប្រឹងប្រែងយើងបានប៉ុន្តែប្រយ័ត្នប្រយែងកុំឲ្យវាភ្លេចខ្លួនមានមោទនភាពខ្លួនឯងពេកចឹងទៅណាធ្លាប់ជួបបងប្រុសម្នាក់គាត់បើករោស៊ីបានមែនតែនមកវឹកបោះឆ្នោតនឹងឲ្យគោវក់សំបាយពេកទៅគាត់ផឹកស៊ីស្រីញីក្រៅអូខេដាច់យប់រាល់ថ្ងៃយូរយូរទៅក៏ឡងចុងអាមុខលបដំណាត់តណែងអស់ទៅហ្នឹងអាហ្នឹងវាដូចថាគាត់ប្រឹងឲ្យគាត់មានមោទនភាពជឿជាក់លើខ្លួនឯងពេកឲ្យភ្លេចខ្លួនភ្លេចថាវាអាចនឹងខាតបង់ដល់ខាតបង់ទៅឡងចុងងើបលែងងើបលែងចង់រួចបដហើយចឹងកុំឲ្យអញ្ចឹងអញ្ចឹងប្រយ័ត្នប្រយែងប្រឹងប្រែងឲ្យមានរឿងអីក៏ដោះស្រាយទៅអ្វីដែលយើងមាននឹងប្រឹងទៅហើយបើថាយើងប្រឹងអស់លទ្ធភាពហើយខ្ញុំកណាសមត្ថភាពជួបម្ដាយខ្លះដែលមានកូនគាត់ចិញ្ចឹមកូនគាត់ប្រឹងអស់លទ្ធភាពប៉ុន្តែជាអកុសលកូនខ្លះក៏ខូចក៏ខលបដៅបានទៅវាវល់វក់ហើយវាមិនមែនតែពិបាកតែកូនណាក្តៅក្រហាយដេកមិនលក់បក់មិនលហើយកើតទុកម៉ែអ្នកឆេះដើមទ្រូងអស់ហើយអានឹងចឹងបានម៉ែក្នុងធម៌លោកឲ្យមានព្រំវិហារធម៌ទាំង4ងាយណាយើងដឹងហើយមេត្តាស្រឡាញ់កូនចង់ឲ្យកូនបានសុខករណាពេលកូនមានទុកអូលក់ផ្ទះលក់ស្បែងទៅមើលកូនណាមុទិតាពេលកូនបានឡើងធំឡើងមានមុខមានមាត់រៀនចប់ម៉ែរីកមុខរីកមាត់ណាប៉ិនឧបេខានៃមួយថាឲ្យស្រឡាញ់កូននេះស្មើគ្នានៃមួយទៀតថាត្រូវហ៊ានទទួលការពិតរឿងរ៉ាវដែលមានហ្នឹងកូនល្អក្តីកូនមិនល្អក្តីយើងបដៅទៅតាមយើងក្តីមិនតាមក្តីកូនឆោតក្តីកូនឆ្លាតក្តីកូនល្អក្តីអាក្រក់ក្តីហ្នឹងម៉ែឪនឹងបំពេញតួនាទីនឹងថាវាអស់លទ្ធភាពដែលយើងមានអស់សមត្ថភាពយើងបដៅអស់ហើយឥឡូវថាខ្ញុំបានបំពេញភារកិច្ចតួនាទីជាម្ដាយជាឪពុកនឹងអស់ហើយខ្ញុំស្រឡាញ់ខ្ញុំថែខ្ញុំទាំខ្ញុំបដែបដៅអស់ហើយហើយបើអ្នកមិនធ្វើតាមអានឹងជាកម្មរបស់អ្នកទេអ្នកធ្វើក៏ធ្វើតាមនឹងទៅដូចព្រះសម្មាសម្ពុទ្ធបដៅភិក្ខុសង្ឃអញ្ចឹងណាមិនមែនលោកគ្រប់អង្គធ្វើតាមព្រះអង្គណាទេវទត្តនៅតែរកវិធីព្យាបាទឈ្នានេះព្រះអង្គហើយសួរតែព្រះអង្គប្រកបទុកមូម៉ៅថាម៉េចគុំមិនព្រមស្ដាប់អញអញព្រះហាព្រះអង្គអត់អញ្ចឹងទេបតីស្មើណែនាំមនុស្សណាដែលព្រះអង្គណែនាំបានវាពិបាកណាស់និយាយស្រួលអាត្មានិយាយអញ្ចឹងស្រួលអាត្មាខ្លួនឯងហ្នឹងក៏វាពិបាកចំណុចនឹងដែរប៉ុន្តែថាតែយើងតលយើងហាត់ពុតលួតដំចិត្តនឹងទៅហើយយើងកុំឲ្យជាប់ជំពាក់ហួងហែងខ្លាំងពេកអាមេរោគធំនាំឲ្យមានសេចក្តីទុក្ខក្នុងជីវិតមួយគឺថាប្រកាន់ហួងហែងច្រើនស្រឡាញ់ខ្លាំងឧបមាចាស់អូនថាតកូនស្រឡាញ់មែនតើខ្ញុំកណាសមត្ថភាពធ្លាប់
ជួបញោមស្រីម្នាក់គាត់មានចៅមួយប៉ែប្រុសតែមួយហើយគាត់ស្លាប់នៅអាការពីជំនាន់កោះពេជ្រជាប់គាត់យំ2ឆ្នាំហើមភ្នែកអស់ហើយតែមកពីអីថាមកស្រឡាញ់ឯចៅប្រុសតែមួយអាយុ18ឆ្នាំងាប់ទៅវាមិនស្និកស្នានថាអញ្ចឹងដល់វាទៅអញ្ចឹងវាកើតទុកមែនតើអឺឲ្យធ្វើម៉េចឥឡូវកើតទុកអញ្ចឹងហើយកូនចៅនឹងរស់វិញណាមិនរស់ទេយំជុះភ្នែកទាំងពីរទៅទៀតក៏មិនបានមកវិញដែរអញ្ចឹងតើថាបើមានរបស់មានទ្រព្យសម្បត្តិមានកូនមានប្រពន្ធមានយួសមានតំណែងមានបុណ្យមានស័ក្តិមានអីមានអីមានអីទាំងអស់ហ្នឹងកុំឲ្យលួងខ្លួនពេកពិចារណាថារបស់ទាំងអស់ហ្នឹងមនុស្សទាំងអស់ហ្នឹងអាចនឹងផ្លាស់ប្ដូរប្រែប្រួលទៅថ្ងៃណាមួយជាធម្មតាហើយមិនប្រហែលជាមិនអាចដឹងមុនទៅទៀតក៏អេអន្តរឲ្យមិនអាចដឹងមុនទេអឺហើយរៀនត្រៀមចិត្តអញ្ចឹងកុំឲ្យវាត្រូវតាល្អត្រូវតាជួបត្រូវតាប្រសើរត្រូវតារបស់អញរហូតអញ្ចឹងទៅដល់ពេលព្រាត់ប្រាស់បែកបាក់ទៅវាកើតទុកមែនតែនឧទោសស្រឡាញ់ភតិយាស្រឡាញ់សង្សារស្រឡាញ់មុខតំណែងអ្នកខ្លះទៅបាត់បង់តំណែងក៏សម្រាប់ខ្លួនទៅក៏មានយើងលឺខែមុននឹងអឺអ្នកខ្លះទៅជពាក់លុយគេច្រើនពេកទៅចងកអីចឹងទៅវល់វល់វ៉ាក់រឿងហ្នឹងអញ្ចឹងយើងមានរបស់ស្អីក៏ដោយសូម្បីតែជីវិតរបស់យើងហ្នឹងក៏ដោយក៏វាមិនទៀងទាត់ដែរអេនិយាយចឹងទៅថាឯងខ្ញុំដូចមិនទាន់ដល់វ័យត្រូវពិចារណារឿងហ្នឹងទេយើងនិយាយចឹងក៏បានប៉ុន្តែការព្រាត់ប្រាស់បែកបាក់ហ្នឹងវាមិនមែនតលយើងចាស់បានជួបរឿងយ៉ាងណាវាមិនមែនតលយើងអាយុ78ទៅបានយើងមានបញ្ហាណាយើងអ្នកខ្លះទៅតាំងក្មេងនឹងប្តីព្រាត់ទៅថ្មជួបបានមេសេជពីញោមស្រីម្នាក់គាត់ស្វាមីគាត់ស្លាប់ទៅគាត់ថុកខុយក្មេងនឹងអាយុប្រហែលជា30 40ថាយំសោកបោកខ្លួនថាគាត់ឆ្លាញ់ប្តីគាត់ណាស់ហើយហើយដល់ពេលជួបរឿងវាព្រាត់ប្រាសទៅដោយចៃដន្យអញ្ចឹងវាមិនបានដឹងមុនអញ្ចឹងហើយតែប្រកាសទុកគាត់ថាយំមែនតែនហ្មងហើយហ្នឹងយើងអត់បានត្រៀមសោះហ្នឹងដូចថារឿងនោះកើតភពមកយើងគ្មានបានដឹងណាស្អាប់ទៅអញ្ចឹងទៅវាកើតទុកខ្លាំងនឹងឯងអញ្ចឹងបានពពុតព្រះអង្គឲ្យយើងត្រៀមព្រះអង្គថាឲ្យពិចារណាឲ្យបានរឿយរឿយអញ្ចឹងតែតែយើងនឹងអាចផ្លាស់ប្ដូរប្រែប្រួលរបស់ទាំងនោះនឹងអាចផ្លាស់ប្ដូរប្រែប្រួលហើយដល់អញ្ចឹងវាមានអឺដូចថាប្រដាប់ការពារទប់ឧទាហរណ៍បើយើងមានម្ដាយចាស់អាយុ80ហើយយើងមើលគាត់10ឆ្នាំហើយជំងឺនឹងដូចថាចេះតែទៅមុខហើយអញ្ចឹងយើងទាំងអស់គ្នានឹងត្រៀមកាយត្រៀមចិត្តហើយថាថ្ងៃណាមួយម៉ែនឹងបែកពីយើងទៅដល់ពេលគាត់បែកទៅក៏យើងមិនសូវសោកស្ដាយអីប្រមាណដែរនឹកឃើញតែយើងក៏ប្រឹងមើលគាត់អស់ពីចិត្តពីថ្លើមហើយអាហ្នឹងបានមិននេះថាយើងត្រៀមឬក៏ថាកូនសិស្សដែលវាប្រឡងបាក់ឌុបអញ្ចឹងវាប្រឹងរៀនតាំងពីដើមឆ្នាំទៅដល់ពេលប្រឡងក៏វាមិនសូវភ័យដែរវាចេះប្រកបជាយ៉ាងណាជីវិតយើងហ្នឹងដល់យើងអត់បានចេះអាវិញ្ញាសាជីវិតដែលដាក់ឲ្យហ្នឹងយើងកើតទុក្ខ
កើតទុកដល់ពេលជីវិតនឹងដាក់វិញ្ញាសាព្រាត់ឲ្យមួយនឹងគឺថាបោកខ្លួនអ្នកខ្លះយំគាំងសឹងទាំងស្លាប់ខ្លួនឯងទៅទៀតក៏មានដែរអញ្ចឹងតើចេះពិចារណាអញ្ចឹងខ្លះហើយចេះកាត់អាការជាប់ជំពាក់ហួងហែងនឹងខ្លះកាត់ថាកុំអោយគឺថាស្អីស្អីត្រូវតែដូចចិត្តអញចង់អញ្ចឹងត្រូវតែបានដូចអញចង់អានឹងទុកហើយទុកខ្លាំងមែនតើដល់ពេលវាមិនបានដូចយើងចង់ហ្នឹងអញ្ចឹងជាសរុបមកវិញខ្ញុំគិតថាភាពចង់លើកមកថាដើម្បីដោះស្រាយបញ្ហាជីវិតនឹងតែតែមានបញ្ហាហើយបញ្ហាផ្លូវកាយយើងត្រូវដោះស្រាយតាមផ្លូវកាយមានលុយមានកាក់មានមុខរបរមានចំណេះចំណាញសម្រាប់ចិញ្ចឹមជីវិតឲ្យបានអត់លុយអត់កាក់ពិបាករស់មានបញ្ហាមិនស្រួលទេអាហ្នឹងចំណុចមួយចំណុចមួយទៀតគឺថាយើងថែរក្សាសុខភាពហូបឲ្យបានល្អ exercise ហាត់ប្រាណអីឲ្យបានត្រឹមត្រូវឲ្យមានសុខភាពល្អហើយចំណុចមួយទៀតគឺសុខភាពផ្លូវចិត្តត្រូវចេះកាត់បន្ថយកំហឹងមួម៉ៅក្តៅក្រហាយភ័យព្រួយបារម្ភស្ដាយសំណោះហើយទាញចិត្តទាញគំនិតហ្នឹងឲ្យវានៅក្នុងទឹកចិត្តល្អផ្ដល់សេចក្តីស្រឡាញ់ដល់ខ្លួនឯងដល់អ្នកដទៃមានមេត្តាករុណាជួយសង្គ្រោះដល់អ្នកដទៃមានសតិស្មារតីរឹងមាំតាមដានចិត្តហ្នឹងកុំឲ្យវាហោះហើរតប្រេះតប្រាស់ពេកមានបញ្ញាចេះទទួលស្គាល់ការពិតនៃជីវិតរឿងល្អឬមិនល្អសក់ទុកជួបព្រាត់អីយ៉ាងណាក៏យើងមានស្មារតីមួយគិតថារបស់ហ្នឹងវាតែងតែមានក្នុងជីវិតអញ្ចឹងវាមិនអាចគេចផុតបានទេតែជួបវាថ្ងៃណាមួយគង់តែព្រាត់ទេហើយជាវាមិនមែនចេះតែជារហូតវាឈឺឡើងវិញហើយវាថ្ងៃណានឹងស្លាប់បាត់បង់ជីវិតព្រាត់ប្រាសអញ្ចឹងទៅអាហ្នឹងយើងមានខន្តីមានអត់ធន់មិនចង់ថាគឺថាអវ័យអវ័យដោយតែចិត្តខ្លួនឯងចង់មិនគិតអញ្ចឹងទេថាអវ័យអវ័យវាទៅតាមហេតុយើងចង់អញ្ចឹងប៉ុន្តែពេលខ្លះក៏វាមិនបានអញ្ចឹងក៏យើងព្រមទៅហើយយើងកែខៃទៅយើងបដាយបដៅណែនាំទៅហើយចេះព្រមទៅតាមសមត្ថភាពដែលយើងធ្វើបានអាហ្នឹងទើបយើងមិនសូវកើតទុកខ្លាំងខ្ញុំគណៈសមាជិកចូលរួមប៉ុណ្ណឹងចា៎